गच्छन्तु।이장, 뭐 맞지 아니 했더니 이장, 뭐 맞지 아니 만나 진짜, 아 이런 말 들이 터보이다. 몽프, 그님 만나 그 물리 뭐, 그님 뜨, 그님 리 몽슨 하, 아 정 떠나는, 턴크. 몽프로 주성석 억심부 이찬 아니 얘 이런 이찬 아이 끝다 나는 이찬 첩선 아이 끝다 나는 이찬 나는 강가는 그 공민한테 극심 롬지 롬지 내 놈사 내 상조 머리 같아 진짜 들어봐야 봐요 부끄에 칼라 죽을 놈이자 부끄에 검을 죽으신 분 아 젊어 놈이자 도대체 놈이자 쓰납을 어버리거나 놈이자 검을 죽었어 잡아 젊어 소문이까 놈이자 ลูกไม่ตอบกวนในกรงฟานกระปงประยุทธ์ជាមួយตอบชาวสมมติมันดอลถ้าลิมมังสลับแต่มาไว้ฉมอกจริงๆลูกไม่ตอบกวนตระเกียบไว้ตระตอบชาวไว้บําบายบันเตียก่อนรงบ่บ่ตะกรงมาនៅត្រូវลิมมังปอดไว้ទៀតก่อนគេจําไม่ทันก่อนจะบังสลับบัดให้มันอาจติ อีชามันอาจจะบังสลับติเรื่องนี้มันปึดติมันมีปอนปรกชมลูกมิจ้าลูกไม่ตอบกูปึดจะบังสลับแมนกระบาลเตรียมไม่ตอบต้องอูกัดผดายกูเพ่งในใจช้างจะบังสลับเตียงอ้อให้ลูกมิจ้าชับอกคือจริงเรื่องนี้คือมันปึดติ โอ้ปรกชมคลั่งปะไก่เหลือเกินคือมีแต่วิสำหรับเกย์คือมีกี่สำหรับเบี้ยบานเต้ชับเอาไว้ใจเถอะมันนี่ชับเกินโอ้ปรกชมไล่เลยเรื่องนี้มันเป็นเต้ลุงจังลุงจังลุงจังสิจัง สลัดอุ้ยสลัดอุ้ย จงเตอร์มีเรื่องไอ้ อ๋อสุนเชียนจัดกีอายุกอมน้อยมาจุนสลัดกรัง อบอบบดกับนัดหกสิบปั๊มชั่นน้ำรบบอหลูสุนเชียนยกอำนาจมาจูนขยม
វាបានឲ្យតែខ្ញុំឆាប់ងាប់វាអាចយកអំណោយមកជូនខ្ញុំដែរជារបស់ស្អីស្អីគេនឹងក្បាលគុតគុតនេះអស់ស្ដេចអើយនៅមានសម្បត្តិមួយទៀតអើសូមថ្វាយបង្គំដល់ស្ដេចអួយខ្ញុំទទួលបញ្ជាពីលោកគៀបបៃតបលាវសង្គ្រាមនៅជីងចៅគឺជាគុណសម្បត្តិរបស់ស្ដេចអួយកប់ជួនបនកំណត់របស់លោកខ្ញុំជួនក្បាលសត្រូវគុណឌីទុកជាចំនួនដល់លោកសុនជាវៃបានជីងចើសម្រាប់គុណអ៊ីមិនត្រឹមតែយកបានផលប្រយោជន៍ធំទេនៅចង់ទម្លាក់មេគ្រូមកលើក្បាលខ្ញុំទៀតហាវាដឹងថាលាវគុណនឹងចាជាបងប្អូនធាត់ស្លាប់រួចជាមួយគ្នាក៏ដោះសារថាទទួលបញ្ជាពីខ្ញុំវៃជីងចើចង់ឲ្យលាវបីគុំនឹងខ្ញុំមិនវៃអ៊ូមកវៃអ៊ុយស្ដេចអ៊ុយអញ្ចឹងពួកយើងគួរធ្វើយ៉ាងណាដែរទូលថ្វាយព្រះគុណតែងតាំងគុណអ៊ីជាសម្ដេចជីងយកឈើខ្លឹមមកធ្វើជាខ្លួនគាត់ដាក់ក្បាលបញ្ចោនៅទ្វារក្រុងលោកយ៉ាងខាងត្បូងតើទូបញ្ជាខ្ញុំតែធ្វើភ្លាមពេលបញ្ចោហៅមន្ត្រីរាជការទាំងអស់មកដង្ហែសពគាត់តើទូបញ្ជាគេថាមនុស្សចាស់ចូលចិត្តអាឡោះឡៃរឿងចាស់ពីថ្ងៃនេះខ្ញុំចេះតែនឹកឃើញរឿងកាលពីមុននឹកឃើញឯងកាត់ក្បាលហួសូសម្រាប់យិនលៀងហើយនឹងវិនឆើព្យួរត្រាក្នុងក្រុង5សម្រាប់មេតប6នាក់កំបតឯងពិតជាលឿនមែនតែហេតុអីបានជាឯងស្លាប់ក្នុងដៃមនុស្សកំសាច់ចឹងហ៎ពីព្រោះឯងខ្វះម្ចាស់ល្អម្នាក់បើឯងនៅជាមួយខ្ញុំក៏មិនស្លាប់បែកសាក់សពចឹងដែរលាបៃធ្វើពុតជាមានគុណធម៌ខ្ញុំទើបជាម្ចាស់ខ្លាំងពិតប្រាកដឯនេះអ្វីក៏ឯងមិនខ្វះដែរខ្វះតែម្ចាស់ល្អម្នាក់តែបើសិនជាពេលឯងពិតជានៅជាមួយខ្ញុំវិញមិនទៅរកម្ចាស់ឯងវិញខ្ញុំក៏ប្រហែលជាមើងងាយឯងដែរហេតុអីពីព្រោះខ្ញុំស្រឡាញ់តែមនុស្សហើយស្មោះតែចំពោះខ្ញុំម្នាក់ណៃចោណៃចោចិត្តក្រោយចាំជួបគ្នាទៀតអ៊ីងចាអៃសម្រាប់ចោ
ម្ចាស់ស្លាប់បន្តបន្ទាប់ដោយស្លឹកឈើជ្រុះតាមខ្យល់សំដេចអូយពុកសំដេចពុកយ៉ាងម៉េចណាពុកសំដេចជើងក្បាលដូចមិនជលចាក់ចាំឆាប់ឡើងចាប់ចូលសម្រាប់វិញសម្ដេចឡើងទៅឆាប់ឡើងលឺឡើងលោកប្រងសូមចេញទៅខាងនោះនិយាយគ្នាបាទតោះស្ដេចអួយអាយុច្រើនណាស់ហើយហើយហត់នឿយមិនបានសម្រាកទៀតម្សិលមិញនេះត្រូវខ្យល់ធ្វើឲ្យជំងឺគាត់រើឡើងវិញលោកឆាប់រកវិធីព្យាបាលទៅសុំទោសចោលលោកប្រុសជំងឺឈឺក្បាលរបស់ស្ដេចក្រាញ់គឺជំងឺច្រើនឆ្នាំខ្ញុំសិក្សាបានតិចតួចណាស់ច្រើនឆ្នាំហើយនៅតែព្យាបាលជាលើកនេះជំងឺស្ដេចក្រាញ់ក៏រើឡើងលឿនទៀតខ្ញុំហើយស្ដេចអួយកាន់កាប់វិជ្ជាមិនអាចដួលបានដាច់ខាតឆាប់រំជួយទៅទៅឆាប់ឡើងអូនៅមានមនុស្សម្នាក់ទៀតប្រហែលជាអាយអគីសាក់មើលបានអ្នកណាគេឈ្មោះហួធូវិជាពេរបស់គេប្រកែខ្លាំងណាស់ខ្លាំងជាងខ្ញុំដងឯនោះគឺប៉ិតទេបដាដែលគេល្បីល្បាញនោះឯងគាត់នៅឯណាលើថាទៅដល់ស្រុកមីងឆ្ងាយពីទីនេះ200យោជន៍ឆាប់ឡើងឆាប់ឲ្យគេទៅស្រុកមីងជិះគាត់មកភ្លាមហើយឈូឈូឈូសុំជិញស្ដេចអស្ដេចអួយគាត់ជាគ្រូពេទ្យទេវតាជំងឺឈឺក្បាលរបស់សម្ដេចអ៊ូគឺបណ្ដាលមកពីខ្យល់អាក្រក់ក្នុងខ្លួនប្រភពដើមជំងឺគឺនៅក្នុងខួរគាត់មានជំងឺនេះយ៉ាងតិចណាស់ក៏25ឆ្នាំមកហើយដែរតើអាចព្យាបាលបានខ្ញុំមានវិធីមួយខ្លាចក្រែងតែសម្ដេចអ៊ូមិនយល់ព្រមប៉ុណ្ណោះលោកឆាប់និយាយមកញ៉ាំថ្នាំស្ពឹកមុនហើយប្រើកបិតដែលមុតពូរលាកបាល់ស្ដាច់អួយយកទឹកខ្ចល់ចេញមកទើបអាចជាដាច់ណាយកពូថៅពូរលាកបាល់ខ្ញុំលោកចង់សម្លាប់ខ្ញុំមែនទេប្រភពជំងឺរបស់សម្ដេចគឺស្ថិតនៅក្នុងខួរក្បាលផឹកតែថ្នាំកាពីក៏អត់បញ្ចោចមានតែពូរលាកបាល់ទេតាពីមុនដៃឆ្វេងរបស់គុនអ៊ីត្រូវប្រូនពឹសគឺខ្ញុំជាអ្នកកាត់សាច់របស់គាត់កោសឆ្អឹងខ្ចល់ទើបអាចជាដាច់បានសាច់ដៃអាចវាក់បានលលៀក្បាលមិននឹងអាចពុះបានទេលោកប្រកាសជាមានទំនាក់ទំនងជាមួយគុនអ៊ីចង់ជ្រៀតពេលព្យាបាលខ្ញុំឲ្យសម្រាប់ខ្ញុំតែម្ដងសិនណាបានចាប់គេទៅបានដាច់ខ្ញុំមានតែជួយគេមិនចេះសម្លាប់មនុស្សទេទទួលជាស្ដេចអួយសម្ដេចអ៊ូចាត់គេមកគេនិយាយថាម៉េចអញ្ជើញស្ដេចអួយ
ឡើងសោយរាជធ្វើជាព្រះមហាក្សត្រសុនឈានវារិទ្ធិឆ្លាតហើយរិទ្ធិឆ្លាតហើយសម្បត់ស្ដេចអូសាសេថាគាត់ដឹងថាលោកនឹងខ្លាចជាស្ដេចតាំងពីដំបូងម្ល៉េះសង្ឃឹមថាស្ដេចអូឆាប់ឡើងសោយរាជកំចាត់លាវបីបង្ក្រាបស៊ីឈួនដល់ពេលនោះគាត់នឹងនាំមន្ត្រីនិងប្រជារាស្ត្រស្រុកតុងអ៊ូថ្វាយទាំងទឹកដីមកចោះចូលក្នុងលោកដល់ពេលពេលគឺពេល5ឆ្នាំ10ឆ្នាំតើយើងអាចរស់ដល់ពេលនោះទេវាឆ្លាតវាពិតជាឆ្លាតមែនមនុស្សចិត្តស្លាប់ទៅហើយនៅចង់ធ្វើជាស្ដេចស្អីទៀតស្ដេចអុយអស់លោកមន្ត្រីទាំងអស់ព្រមទាំងខ្ញុំសុទ្ធតែយល់ថាលោកមានគុណសម្បត្តិធំប៉ុនមហាមេឃថ្វីត្បិតតែអត់មាននាមជាក្សត្រតែមានអំណាចជាក្សត្រហើយគួរតែស្របតាមបញ្ជាទេវតាទុកឈ្មោះក្នុងប្រវត្តិសាស្ត្រយកមកស្រេចអុយមើលណែនេះជាមកុដដែលទើបធ្វើថ្មីហើយនឹងលិខិតគ្រប់គ្រងរបស់អស់លោកមន្ត្រីស្អាតពិតជាស្អាតមែនរបស់ល្អយ៉ាងនេះហេតុអីកាពីមុនខ្ញុំមិនដឹងចឹងស្ដេចអុយដូចខោអៅទៅពួកមន្ត្រីកំពុងតែរងចាំណាស់ឲ្យពួកគេទៅវិញទៅស្ដេចអុយលោកផ្លាស់ប្ដូរគំនិតហើយអត់ទេខ្ញុំមិនដែលគិតថាចង់ធ្វើស្ដេចទេស្ដេចអុយរាជវង្សហានសគ្រោះលេចបានហើយនៅសល់តែឈ្មោះប៉ុណ្ណោះទេលោកមានគុណសម្បត្តិធំប្រជារាស្ត្រគោរពសូមបិទសុនឈានក៏គ្រប់គ្រងលោកធ្វើក្សត្រដែរសុនឈានឯងស្មានថាវាជាមនុស្សស្មោះវាគ្រប់គ្រងខ្ញុំគឺចង់លើកខ្ញុំដុតនៅក្នុងភ្លើងទេវិធតែខ្ញុំមានគុណសម្បត្តិខ្លះតែត្រូវបានប្រគល់ណាតែងតាំងជាស្ដេចក្រាញ់បុណ្យស័ក្តិធំប៉ុណ្ណឹងគ្រប់គ្រាន់ហើយលោកប្រុសលោកប្រុសចាប់បើកទ្វារលោកប្រុសលោកប្រុសចាប់បើកទ្វារទៅ
ស៊ីឈឺលោកប្រុសមានរឿងអីសម្តេចហើយលោកប្រុសចូលដំណាក់គាត់ភ្លាមលឹមតបស៊ីហេតុអីក៏នាំទៅហ៊ានមកច្រើនម្ល៉េះអូគឺដើម្បីសុវត្ថិភាពរបស់លោកប្រុសអញ្ជើញសូមគោរពពុកស៊ីជូបាទអូមនុគគ្មានគុណធម៌នេះយកទៅសម្រាប់ចោលភ្លាមទៅពុកហេតុអីពុកចង់ស្លាប់ខ្ញុំចៅចង់ប្អូនប្រុសឯងស្លាប់ដល់របៀបម៉េចត្រូវកដលពឹសខំស្លាប់អត់មានកដលពឹសទេគឺវាត្រូវគេដាក់ពោះវិញឲ្យខំស្លាប់ហ៎ក៏ពឹសគឺចឹងទេពុកអ្នកណាពឹសពលយ៉ាងនេះពោះវិញគឺឯងជាអ្នកប្រលែងពុកកុំមកប្រកាច់ខ្ញុំពុកខ្ញុំច្បាស់ទេមុនថ្ងៃ54ថ្ងៃពុកចែកឆ្មាឲ្យពួកឯងម្នាក់5ក្បាលសុទ្ធតែជាឆ្មានៅវ័យក្មេងតែឆ្មាទាំងនោះស្រែកយំមិនឈប់ហេតុអីពីព្រោះពួកវាចាប់កណ្ដុលមិនបាននៅមានទៀតពុកហៅឲ្យពួកឯងយាមវិញ្ញាណខណ្ឌអាចោដល់យាម4ឆៅជឿនឹងឆៅចាំងសុទ្ធតែត្រមដេកលុបអស់ប៉ុន្តែមានតែឯងទេពេញមួយយប់អត់ដេកហេតុអីគឺមកពីឯងឬអៀខ្លួនអភិពុកចិត្តស្លាប់ហើយមុនពេលពុកស្លាប់ពុកចង់ស្ដាប់ពាក្យពិតចេញពីមាត់ឯងនិយាយមកពាក្យដែលខ្ញុំនិយាយគឺសុទ្ធតែជាពាក្យពិតទាំងអស់អូនឆុងមិនមែនខ្ញុំសម្លាប់ទេបងពុកចង់សម្លាប់ខ្ញុំពុកសម្លាប់ខ្ញុំចុះស៊ីជូបាទឯងជិះទៅវិញទៅបាទលោកចង់សម្លាប់ខ្ញុំហើយពុកមិនត្រឹមតែមិនសម្លាប់ឯងទេថែមទាំងប្រគល់តំណែងពុកឲ្យទៅឯងទៀតមានម្ចាស់ដូចជាឯងមានទីប្រឹក្សាដូចស៊ឺម៉ាអ៊ីទើបអំណាចគ្រួសារឆៅយើងអាចរក្សាតទៅទៀតបានពុកប្រាប់ឯងស៊ឺម៉ាអ៊ីជាមនុស្សមានសមត្ថភាពធំណាស់ឯងត្រូវតែប្រើគាត់អត់មានគាត់ជួយឯងឯងមិនមានជាដៃគូជូកលៀងទេប៉ុន្តែឯងត្រូវចាំណាត្រូវតែប្រយ័ត្ននឹងគាត់គ្រប់ពេលវេលាទាំងអស់
ខ្ញុំចាំហើយពុកចាំទុកចិត្តនេះខ្ញុំចាំទុកចិត្តនេះចាប់ពីថ្ងៃនេះទៅនៅផ្ទះឯងគឺជាបងប្រុសនៅក្នុងជួររាជការឯងជាព្រះមហាក្សត្រត្រូវធ្វើល្អចំពោះបងប្អូនខ្ញុំសូមស្បថចំពោះទេវតាខ្ញុំចង់ចាំដំបូងមានពុកចិត្តនេះមិនភ្លេចទេហើយពួកគេចូលមកស្រេចអ៊ុញមានបញ្ជាឲ្យចូលមកទាំងអស់គ្នាយើងធ្វើសង្គ្រាមជាង30ឆ្នាំអ្នកក្លាហានត្រូវកម្ចាត់ចោលចោលមានតែសឹងឈៀននៅឯជើងតុងលាវបៃនៅឯស៊ីឈួនមិនទាន់បានកម្ចាត់ពេលនេះយើងឈឺធ្ងន់មិនអាចធ្វើការជាមួយអស់លោកតទៅទៀតដូច្នេះយើងពឹងអស់លោកជួយមើលគ្រួសារកូនច្បងជើងឆៅអានអកុសលច្បងស្លាប់នៅឯក្រំហ្វាឆៅឈុងកូនប្រុសរបស់លោកស្រីហ៊ួនឆ្លាតលើគេតែស្លាប់ដោយអកុសលកូនប្រុសទាំង4របស់លោកស្រីពៀនភីចាជឺនិងស៊ូថ្វីត្បិតតែយើងស្រឡាញ់ឆៅជឺតែវាធម្មតាចូលចិត្តស្រីស្រីដូច្នេះមិនអាចស្នងតំណែងបានឆៅចាងខ្លាតែគ្មានប្រាជ្ញាឆៅសូមឈឺច្រើនរស់មិនបានយូរទេមានតែឆៅភីស្លូតបូតស្មោះត្រង់អាចស្នងតំណែងខ្ញុំពួកលោកត្រូវជួយជ្រោមជ្រែងគេផងតទួលបញ្ជាសម្ដេចអើយយើងជាតិនេះសម្រាប់មនុស្សច្រើនពេកពេលខ្ញុំស្លាប់ទៅពួកលោកត្រូវធ្វើភ្នំនៅជ័យក្រុងទៅចាង72កន្លែងមិនអាចឲ្យគេដឹងថាភ្នំពិតប្រកបរបស់ខ្ញុំឡើយនៅមានទៀតប្រពន្ធរបស់ខ្ញុំចង់ទៅណាទៅចុះអ្នកណាចង់យកប្តីឲ្យគេយកចុះស្លាប់មិនគួរឲ្យខ្លាចទេស្លាប់គឺខ្យល់ត្រជាក់ស្រួល
នៅពេលរាត្រីក្តៅអាចធ្វើដេកលក់ស្រួលមនុស្សលោកថ្ងៃមុនមើលខ្ញុំខុសថ្ងៃនេះមើលខ្ញុំខុសទៀតថ្ងៃមុខប្រហែលជានៅតែមើលខ្ញុំខុសទៀតប៉ុន្តែខ្ញុំនៅតែជាខ្ញុំខ្ញុំមិនដែលខ្លាចគេមើលខ្ញុំខុសទេខែមករាចំនួនជាអានឆ្នាំទី25ឆៃឆៅស្លាប់ដោយមិនបានសម្រេចបំណងអាយុ66ឆ្នាំឆៃឆៅគឺជាអ្នកនយោបាយអ្នកធុរសាស្ត្រនិងអ្នកអសរសាស្ត្រដូចឆ្នាំម្នាក់ក៏ជាអ្នកកលវិទ្យាដ៏មធម្មតាម្នាក់ដែរយោងទៅតាមការប្រឹងប្រែងរបស់គេបានវាយបង្គោលនៃការបង្រួបបង្រួមនគរទាំង3ទៅថ្ងៃមុខម្ដងទៀតចាំមិនបាច់ទៅទទួលទេបកូនណាយើងមកដល់ពួកយើងសុទ្ធតែត្រូវទៅទទួលពួកលោកឲ្យទៅបានតែលោកម្ចាស់មិនបាច់ទេនៅពេលដែលប្រកូនណាតែងតាំងស្ដេចមួយធ្លាប់ចេញរៀបបញ្ជាប្រទៀនមុខអង្គម12ខ្សែធ្វើដំណើរដល់រដ្ឋស្ដេចចេញចូលតាមរបៀបស្ដេចយកដើរឡើងព្រះរាជដំណាក់បានតាមរៀបបញ្ជានេះរបៀបគូសមរវាងស្ដេចអួយនិងប្រកូនណាគឺស្មើគ្នាដូច្នេះលោកម្ចាស់មិនបាច់ទៅទទួលទេThank you.
លោកមន្ត្រីស្ដេចអ៊ុយមានគុណសម្បត្តិធំប៉ុនមហាមិទ្ធហើយលើកចិត្តឋានបានយើងក៏ជឿចិត្តណាស់ដែរព្រះកូណាខុសហើយអ្នកដែលស្លាប់គឺស្ដេចមុនហឺស្ដេចមុនមានបញ្ជាថាឲ្យលោកប្រុសឆៅភីស្នងតំណែងស្ដេចអ៊ុយយើងអត់មានចេះរាជសារទេកូណាយល់ហើយបញ្ជារបស់ស្ដេចមុនស្មើនឹងរាជបញ្ជាតើបកូនណាមានចម្ងល់អីទៀតមែនទេអត់មានទេអត់មានទេយើងគិតយល់ថាសំហាត់សំផលស្ដេចមុនចែកឋានទៅព្រះអង្គគួរតែថ្វាយបង្គំស្ដេចមុនទើបស្របតាមគំនិតប្រជារាស្ត្រហូសេនយើងគិតខ្សត្រសត្វមកគ្រប់វិញ្ញាណខណ្ឌមន្ត្រីគឺគួរសំណទៅហើយយើងមិននឹងអាចលុតចង្កងទៀតនោះបើអត់មានស្ដេចក្រាញ់កាពីរាជការនេះបាក់បែកយូរណាស់ទៅហើយព្រះអង្គក៏មិនដឹងថាស្លាប់នៅកន្លែងណាដែរព្រះអង្គគោរពស្ដេចក្រាញ់ដូចឪពុកធម៌ពេលនេះឪពុកធម៌ចែកឋានហើយកូនធម៌មិនអាចធ្វើបង្គំឪពុកធម៌ទេ